ដំណឹងបុណ្យមហាវិសាខបូជាមហាសន្និបាតពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនិងសូត្រប្រត្រៃបៃដកនេះសាធុសាធុសាសូមនមស្ការដល់គុណព្រះរតនត្រ័យជាសក្ការៈបូជាដល់ឧត្តមឧត្តមសូមនមស្ការដល់ព្រះមហាធិរានុធិរៈប្រករណាគ្រប់ព្រះអង្គដោយសេចក្តីគោរពសូមចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទទាំងក្នុងជើងវត្តវិបស្សនារាមព្រះអង្គធំចម្រើនពរពុទ្ធបរិស័ទពុទ្ធសាសនិកគ្រប់មជ្ឈដ្ឋានទាំងអស់នៅសូមព្រះមេត្តាជ្រាបនិងជ្រាបដោយពេលនេះពុទ្ធិកសមាគមប្រសងខ្មែរសរតអាមេរិកបានមកសហការដើម្បីប្រជុំធ្វើកិច្ចការរៀបចំពិធីបុណ្យក្នុងវត្តវិបស្សនារាមព្រះអង្គធំដោយការរួបរួមដើម្បីប្រជុំជាមួយនឹងប្តេជ្ញាគុណប្រចាំអធិការវត្តវិបស្សនារាមប្រគ្រូវិបស្សនាចារ្យអុករ៉នព្រមទាំងក្រុមគណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទដើម្បីរៀបចំកម្មវិធីដែលប្រព្រឹត្តទៅនៅថ្ងៃសុក្រសៅរ៍អាទិត្យនៅខែ5គឺថ្ងៃ24 25 26ខែឧសភាឆ្នាំ2024ខាងមុខនេះអំពីពិធីបុណ្យមហាវិសាខបូជាសូត្រប្រត្រៃវេដកហើយនឹងការប្រជុំសន្និបាតនៃពុទ្ធិកាសមាគមប្រសងខ្មែរសារ៉ាត់អាមេរិកប្រចាំថ្ងៃប្រចាំឆ្នាំប្រជាជនតំណាងអគ្គលេខាធិការបានប្រកាសអំពីកម្មវិធីទាំង3កាលបរិច្ឆេទទាំង3នឹងការដំណាក់ដំណងនៃពិធីបុណ្យតាមរយៈប្រូក្រាមនេះឲ្យស្រេចការិយាល័យនៃពុទ្ធិកាសមាគមប្រសងខ្មែរសារ៉ាត់អាមេរិកនឹងផ្ញើប្រកេនជូនដល់បណ្ដាវត្តទាំងឡាយ144វត្តក្នុងសារ៉ាត់អាមេរិកក្នុងពេលឆាប់ៗខាងមុខនេះហើយវត្តវិបស្សនារាមនឹងផ្ញើចែកជូនពុទ្ធបរិស័ទដែលជាសមាជិកសមាជិកានៅក្នុងតំបន់នេះក្នុងពេលឆាប់ៗនេះដែរដើម្បីជ្រាបព័ត៌មាននៃបុណ្យដ៏ធំធេងប្រចាំឆ្នាំរបស់យើងនៅក្នុងសារ៉ាត់អាមេរិកមានបុណ្យមហាវិសាខបូជានិងសូត្រប្រត្រៃវេដកជាដើមកិច្ចការដែលពិធីបុណ្យដោយបានប្រគល់នឹងជួនដំណឹងនឹងឯកភាពកន្លងហើយនេះខ្ញុំប្រកាសរណាតមកភាពតំណាងដល់ប្រសង់ពុទ្ធិកាសមាគមប្រសង់ខ្មែរសារ៉ាត់អាមេរិកទាំងមូលណាសូមសេចក្តីបញ្ជាក់ហើយក៏សូមអំពាវនាវអរតនីនិមន្តព្រះដេចវគុណប្រធារានុធិរៈគ្រប់អង្គប្រជាអធិការប្រគូសោតប្រភិគូសង្ឃគ្រប់វត្តនៅក្នុងសារ៉ាត់អាមេរិកហើយក៏សូមអញ្ជើញដល់គណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទយើងគ្រប់វត្តនៅក្នុងសារ៉ាត់អាមេរិកសូមមេត្តាញ៉ាំងនៅសេចក្តីជ្រះថ្លាលះបង់ពេលវេលាដើម្បីចូលរួមក្នុងពិធីបុណ្យទាំង3ថ្ងៃនេះដែលមានបុណ្យវិសាខបូជាជាដើមដែលជាបុណ្យយើងធ្វើរួបរួមគ្នាដែលជាមហាបុណ្យមួយដែលពុទ្ធសាសនិកធ្វើដើម្បីរំលឹកនៅថ្ងៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មកសូត្រព្រះអង្គត្រាស់ដឹងនិងព្រះអង្គប្រនិព្វានហើយជាពិសេសទៀតពុទ្ធសាសនិកទាំងប្រសង់ទាំងគ្រហស្ថ
និងរួបរួមគ្នាសូត្រនៅពុទ្ធវចនៈគឺបត្រៃវិដកទាំង3ប្រវិន័យប្រសូតនិងប្រវិធម្មដើម្បីរំលឹកនៅពាក្យព្រានបដោនៃព្រះសម្មាសម្ពុទ្ធផងដើម្បីផ្សព្វផ្សាយពុទ្ធសាសនាដល់ជនានុជនគ្រប់មជ្ឈដ្ឋាននៅក្នុងសហរដ្ឋអាមេរិកក៏ដូចជានៅក្នុងពិភពលោកផងដូច្នេះហើយព្រះអិច្ចគុណញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមអញ្ជើញមកចូលរួមនឹងឧបត្ថម្ភណាតាមសទ្ធាជ្រះថ្លាក្នុងពិធីបុណ្យនេះផងជួយជ្រោមជ្រែងកិច្ចការជាស្ម័គ្រចិត្តគ្រប់បែបយ៉ាងទាំងអស់ដែលគណៈកម្មការពុទ្ធិកាសមាគមអសង្ខ្មែរជាមួយនឹងប្រជាតិការគណៈកម្មការវត្តវិបស្សនារាមបានឯកភាពរៀបចំដែលមានសមាជិកជាច្រើនក្នុងនោះមានគណៈអធិបតីមានក្រុមរក្សាភិបាលដើម្បីមើលកិច្ចការខុសត្រូវក្នុងពិធីបុណ្យដែលមានគណៈកម្មការកណ្ដាលដែលមានបដិជ្ជគុណវិគាវិរិយកថេអករនប្រជាតិការវត្តវិបស្សនារាមនិងជាប្រធានសាខាតំបន់ South North Carolina ជាប្រធានផងហើយមានគណៈកម្មការតុបតែងនិងរៀបចំបុណ្យដែលមានបដិជ្ជគុណបរតនវិសុទ្ធិហេងស៊ីថងពុទ្ធញ្ញាណដែលជាអនុប្រធាននៃពុទ្ធិកាសមាគមអសង្ខ្មែរនឹងជាប្រធានគណៈកម្មការតុបតែងនិងរៀបចំបុណ្យទូទៅអនុគណៈកម្មការពិធីការនិងសាសនាវិធីដែលមានប្រតិគុណសែមចន្ទធីដែលជាប្រធានដែលដឹកនាំនៅក្នុងពិធីនេះគណៈកម្មការនេះហើយគណៈកម្មការទី3ហៅថាគណៈកម្មការហិរញ្ញវត្ថុដែលមានភិក្ខុតតធិរោឋានសូរិយាវត្តវិបស្សនារាមព្រះអង្គធំនឹងជាប្រធានទី4អនុគណៈកម្មការឃោសនាដែលមានបដិយគុណពិសិដ្ឋកំសាន្តចៅតការវត្តត្រៃរតនារាមជាប្រធានទី5អនុគណៈកម្មការបដិសន្ធារកិច្ចមានបដិយគុណបញ្ញាទិពញ្ញាណគឹមចាក់វត្តវិបស្សនារាមនឹងជាប្រធានលេខ6គណៈកម្មការគត់ប្រកងចង្ហាន់ភេសជ្ជៈបាទដែលមានមហាបាសិកាយុទ្ធាវីនិងស្វាមីជាប្រធានណាសូមថាលើកដៃសម្ប៉ះញាតិញោមឲ្យពុទ្ធបរិស័ទស្គាល់ផងណាមហាបាសិកាយុទ្ធាវីបាទណាជាប្រធានប្រកបកងចង្ហាន់និងភេសជ្ជៈនៅក្នុងបណ្ដានៃពិធីបុណ្យទាំងមុនទាំងក្រោយណាទាំង3ថ្ងៃហើយមុននិងក្រោយទៀតគណៈកម្មការទី7អហតាគណៈកម្មការធិការកិច្ចនិងសន្តធ្នាប់ដែលមានបដិយគុណអឹមលឹមអេងណាជាចៅតការវត្តសវណ្ណគិរីជាប្រធានលេខ8អនុគណៈកម្មការបរមៀមផ្សព្វផ្សាយនិងបោះពុំមានគុណម្ចាស់កែវសវឿនវត្តធម្មវិសុទ្ធិការាមរដ្ឋមីនីសូតាជាប្រធានលេខ9អនុគណៈកម្មការដឹកជញ្ជូនដែលមានបដិយគុណអែមសុនណាវត្តពុទ្ធិរាមជាប្រធានអនុគណៈកម្មការសន្តិសុខមានលោកគឹមវុធីណាគឹមវុធីដែលជាពុទ្ធបរិស័ទវត្តវិបស្សនារាមនេះជាប្រធានលេខ11អនុគណៈកម្មការសុខភាពដែលមានអ្នកស្រីចន្ទធូជាប្រធានណាអនុគណៈកម្មការឃោសនាសព្ទសម្លេងមីក្រូបំពងសម្លេងគឺមានលោកភិក្ខុតន្តតតតធិរោឋានសូរិយាវត្តវិបស្សនារាមព្រះអង្គធំជាប្រធាន13អនុគណៈកម្មការទឹកភ្លើងអគិសនីដែលមានលោកហ្វាជាស្វាមីរបស់ញោមបាសការយុទ្ធាវីជាប្រធាន
លេខ14អនុគណៈកម្មការអនាម័យនិងបរិស្ថានគឺលោកណាក់ឈួននិងលោកម៉ៅឆលេខ14អនុគណៈកម្មការសមុទ្រនិងសោថបបផ្សេងៗមានភិក្ខុសន្តមโนថេងប៊ុនថាតវត្តធម្មរតនរង្សីដែលជាប្រធានដូច្នេះហើយពុទ្ធិកាសមាគមសង្ឃខ្មែរស្រត់អាមេរិកបានប្រជុំជាមួយប្រគ្រូចៅទៅការវត្តវិបស្សនារាមបានឯកភាពនៅគណៈកម្មការទាំង4ទាំង15ផ្នែកនេះនឹងអាចមានបន្ថែមហើយក៏សូមរំលឹកឲ្យអំពាវនាវទៀតដែរថាសមាជិកនេះមិនតន់អស់ទេពុទ្ធិកាសមាគមព្រមទាំងវត្តនឹងជឿរើសនឹងអំពាវនាវប្រសង់ពុទ្ធបរិស័ទយើងដែលស្ម័គ្រចិត្តដើម្បីចូលរួមតាមផ្នែកនីមួយទៅមួយដែលបានចែងនៅក្នុងក្រដាស់ឬក្នុងកម្មវិធីនេះដូច្នេះហើយខ្ញុំបកការណមកភាពសូមរំលឹកហើយសូមបញ្ជាក់ថាកម្មវិធីបុណ្យដែលប្រព្រឹត្តទៅនៅក្នុងវត្តវិបស្សនារាមព្រះអង្គធំនឹងគឺជាបុណ្យដែលជាគម្រោងរបស់ពុទ្ធិកាសមាគមសង្ឃខ្មែរសរុបអំរេកប្រចាំឆ្នាំនីមួយនីមួយណាប្រចាំឆ្នាំនីមួយនីមួយគឺឆ្នាំ2024នេះប្រព្រឹត្តទៅក្នុងវត្តវិបស្សនារាមព្រះអង្គធំហើយនឹងឆ្នាំ2025ទៀតណាពុទ្ធិកាសមាគមសង្ឃខ្មែរសរុបអំរេកកំពុងតែស្នើណាវត្តពុទ្ធសាសនារង្សីព្រះស្នងរដ្ឋកាលីហ្វ័រញ៉ាដើម្បីទទួលឆ្នាំ2025ណាយ៉ាងណាយ៉ាងណានឹងផ្ដល់ដំណឹងនៅថ្ងៃពេញបរនៅថ្ងៃវិសាខបូជាមហាវិសាខបូជាខែ5ខាងមុខនេះដល់ប្រតិជនយត្តញោមពុទ្ធបរិស័ទដែលបានជ្រាបដំណឹងបន្ថែមនេះទៀតបើហើយនៅក្នុងឱកាសនេះដែរតាមការឯកភាពនៃប្រសង់ក៏ដូចជាឯកភាពអំពីញាតិញោមពុទ្ធបរិស័ទជើងវត្តវិបស្សនារាមផងប្រគ្រូចៅតិការផងថាក្នុងកម្មវិធីបុណ្យទាំងប្រមាណថ្ងៃនេះដែលប្រព្រឹត្តទៅថ្ងៃ24 25 26នោះពោមានការទទួលបដិសន្តរកិច្ចស្វាគមន៍ប្រសង់នឹងញាតិញោមពុទ្ធបរិស័ទជាច្រើនណាដូច្នេះហើយទី1ការទទួលបដិសន្តរកិច្ចស្វាគមន៍ទីស្នាក់អាស្រ័យនោះគឺមានទីវត្តវិបស្សនារាមនោះមួយចំនួនមិនអស់ទេណាហើយទីកន្លែងសេនាសនៈណាដ៏ធំទៀតគឺភូមិគ្រឹះគាឋាននៃមហាបាសិកាយុទ្ធាវេព្រមទាំងគាឋានរបស់លោកដេវីតព្រមទាំងគ្រួសារណាពីផ្ទះដ៏ធំធំនេះទទួលប្រសង់ផងពុទ្ធបរិស័ទផងមិនតន់អស់ទេសូមអពាវនាវបន្ថែមទៀតថាញាតិញោមផ្ទះញាតិញោមពុទ្ធបរិស័ទណាដែលទំនេរណាដែលទំនេរណាមកបន្ទប់ពីបន្ទប់3បន្ទប់ក្តីហ្នឹងគឺថាសូមផ្ដល់ដំណឹងដល់លោកគ្រូចៅតិការឬក៏លោកគ្រូគឹមចាតដើម្បីទទួលយកគាថានោះសម្រាប់ប្រសង់ដែលនៅសេះសល់ឬក៏ភ្ញៀវដែលសេះសល់ណាណាសម្រាប់គាថានរបស់ញាតិញោមទាំងឡាយនោះណាហើយញាតិញោមខ្លះដែលមានបំណងចង់ស្នាក់នៅសន្តាគារ Hotel ក្តីក៏សូមតំណាក់តំណងលេខទូរស័ព្ទណែដែលមាននៅក្នុងប្រូក្រាមនេះស្រាប់នឹងសូមតែជាតំណឹងមួយណែហើយតំណឹងមួយទៀតញាតិញោមពុទ្ធបរិស័ទដែលស្ម័គ្រចិត្តជួយជាភេសជ្ជៈណែក៏បានផ្ដល់ឈ្មោះមកឲ្យដែរហើយការឧបត្ថម្ភនៅចង្ហាន់ទៀតណែតាមការឯកភាពនៅក្នុងអង្គប្រជុំថាពិធីបុណ្យថ្ងៃទី24 25 26ហ្នឹងគឺគណៈកម្មការរៀបចំបុណ្យដែលទទួលបន្ទុកផ្នែកខាងចង្ហាន់និងភេសជ្ជៈហ្នឹង
នឹងរៀបចំប្រគេនចង្ហាន់ហើយនឹងជូនភោជនាហារដល់ព្រះសង្ឃនិងពុទ្ធបរិស័ទនឹងរៀបចំជារបៀបប៊ឺហ្វេណាអញ្ចឹងលោកគ្រូណាបន្តិចទៀតទុកឲ្យលោកគ្រូចៅទីការហ្នឹងបន្ថែមទៀតជារបៀបប៊ឺហ្វេដើម្បីទទួលដល់ព្រះសង្ឃទាំង3ថ្ងៃបើទាំង3ថ្ងៃនៅ24 25 26ខែ5ហើយក៏សូមបញ្ជាក់ទៀតថាព្រះសង្ឃមិនមែនមកត្រឹមតែ3ថ្ងៃទេ24 25អស់ទេណាគឺថាលោកនិមន្តមកតាំងពីមុនថ្ងៃ24ដូចជាថ្ងៃ20 21 22ហ្នឹងមកជួយរៀបចំកិច្ចការបុណ្យសង្ឃរោងតុបតែងផ្កាភ្ញីអក្សរគ្រប់បែបយ៉ាងទាំងអស់ណាសេនាសនៈដូច្នេះហើយតើឆាន់អីទៅណាឆាន់ទៅអីទៅណាគញាតញោមត្រូវតែជួយឧបត្ថម្ភចង្ហាន់នឹងទៀតណាព្រឹកថ្ងៃត្រង់ភេរចាស់ជាដើមពេលដែលហើយបុណ្យណាថ្ងៃទី27 28ប្រសងអង្គខ្លះលោកមិនតាន់ទៅទេជួយរៀបចំទុកដាក់ដូច្នេះសូមឲ្យញោមញាតដែលនៅទីនេះណាណាជួយមេត្តាឧបត្ថម្ភដល់ចង្ហាន់ថែមទៀតមិនមែនត្រឹមតែប៊ឺហ្វេ3ថ្ងៃទេណាមានចង្ហាន់យ៉ាងណាយ៉ាងណាណាណាដូច្នេះហើយខ្ញុំមកកាលណាមានបីទេសូមអំណររីករាយច្រាស់ថ្លាខ្លាំងមែនទែនដោយប្រតីយកចិត្តទុកដាក់និងឧបត្ថម្ភគ្រប់គ្រងអំពីព្រះគ្រូចៅអធិការវត្តវិបស្សនារាមអង្គធំព្រមទាំងញាតិញោមពុទ្ធបរិស័ទនៅទីនេះដែលមានសន្តានចិត្តច្រាស់ថ្លាទទួលយកការប្រារព្ធធ្វើពិធីបុណ្យដ៏ធំព្រះមហាវិសាខបូជាសុពត្រៃដកនិងប្រជុំរបស់ព្រះសង្ឃឆ្នាំ2024នេះដែលខ្ញុំមកកាលណាជឿជាក់ណាមុតមមតាយើងនឹងសហការគ្នាសាមគ្គីគ្នានិងរួបរួមគ្នាបំពេញកិច្ចការងារជាបុណ្យជាកុសលដើម្បីទទួលអានិសង្ឃនោះឲ្យបានសម្រេចណាជោគជ័យគ្រប់អង្គនិងគ្រប់រូបណាសូមមកកេនពរដល់ប្រតិជនណាលោកគ្រូគ្រប់ព្រះអង្គគ្រប់វត្តណាញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានប្រកបដោយពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈដោយឧបានិស័យនៃការបំពេញកងការកុសលនេះសូមឲ្យញោមញាតិប្រតិជនរួចចាប់ផុតសេចក្តីទុក្ខរហូតដល់ប្រណិព្វានក្នុងអនាគតកាលសូមអនុមោទនា